លោកបណ្ឌិតកម្មធលអ្នកជំនាញភូមិសាស្ត្រនយោបាយនិងជាអនុប្រធានវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិបានលើកឡើងថាអាមេរិកកន្លែងខ្លះគឺជាបិសាចហើយកន្លែងខ្លះជាទេវតាប្រែប្រួលទៅតាមផលប្រយោជន៍ខណៈដែលសម្រាប់ប្រទេសតូចៗគឺចង់បានសុខសន្តិភាពលោកបណ្ឌិតកម្មធលអ្នកជំនាញភូមិសាស្ត្រនយោបាយនិងជាអនុប្រធានវិទ្យាស្ថានទំនាក់ទំនងអន្តរជាតិបានលើកឡើងថាសម្រាប់ប្រទេសតូចៗគឺចង់បានសុខសន្តិភាពប៉ុន្តែសម្រាប់ប្រទេសមហាអំណាចដូចជាសហរដ្ឋអាមេរិកកាលណាមានសង្គ្រាមនោះអាមេរិកគឺជាមហាអំណាចការលើកឡើងរបស់លោកបណ្ឌិតកម្មធលបែបនេះបានធ្វើឡើងនៅក្នុងកិច្ចពិភាក្សារបស់កម្មវិធី Fresh Talk នាថ្ងៃសៅរ៍សប្តាហ៍កន្លងទៅនេះបើតាមការបញ្ជាក់របស់អ្នកជំនាញភូមិសាស្ត្រនយោបាយរូបនេះដោយសារតែអាមេរិកជាប្រទេសផលិតអាវុធដើម្បីគ្រប់គ្រងពិភពលោកមិនមែនយកលទ្ធិប្រជាធិបតេយ្យមកគ្រប់គ្រងពិភពលោកនោះទេលទ្ធិប្រជាធិបតេយ្យគ្រាន់តែជាលេសរបស់សហរដ្ឋអាមេរិកយកមកប្រើក្នុងការផ្ដួលរំលំរដ្ឋណាមួយតែប៉ុណ្ណោះជាងនេះទៅទៀតអាមេរិកនៅជាមួយសម្ព័ន្ធអាមេរិករបស់ខ្លួនប្រៀបដូចជាទេវតាប៉ុន្តែនៅកន្លែងផ្សេងអាមេរិកប្រែជាបិសាចទៅវិញដូច្នេះដើម្បីជ្រាបកាន់តែច្បាស់សូមទស្សនិកជនទស្សនាកិច្ចពិភាក្សាបន្តដូចតទៅយើងមើលពិភពលោកវិញពិភពលោកដូចយើងតែងតែនិយាយហើយថាយើងចង់បានសុខសន្តិភាពអាហ្នឹងសម្រាប់ប្រទេសតូចតូចទេណាបើសម្រាប់អាមេរិកកាលណាមានសង្គ្រាមគឺសហរដ្ឋអាមេរិកគឺជាមហាអំណាចពីព្រោះអីសហរដ្ឋអាមេរិកត្រូវផលិតសម្រាប់ផលិតអាវុធទំនើបដើម្បីយកមកគ្រប់គ្រងពិភពលោកអាសហរដ្ឋអាមេរិកមិនមែនយកលទ្ធិជាធិបតេយ្យគ្រប់គ្រងពិភពលោកទេលទ្ធិជាធិបតេយ្យគ្រាន់តែគេចង់ផ្ដួលទៅលើរដ្ឋណាមួយគេប្រើថារដ្ឋនោះមិនគោរពសិទ្ធិមនុស្សមិនឲ្យតម្លៃមនុស្សជាតិរដ្ឋនោះគឺជារដ្ឋមួយពុករលួយរដ្ឋនោះជារដ្ឋបិសាចពេលនោះគេបំផុសប្រជាជននៅក្នុងរដ្ឋនឹងឲ្យធ្វើបាតកម្មទម្លាក់គេនៅពីខាងក្រោយទៅឧទាហរណ៍សហរដ្ឋអាមេរិកកន្លែងខ្លះដូចជាបិសាចដែរឥឡូវយើងមើលប្រទេសនៅក្នុងមជ្ឈមពាដែលបដិវត្តកាមលីសឬក៏បដិវត្តពណ៌ឥឡូវមកដល់ថ្ងៃនេះពេលនេះប្រជាជននៅក្នុងរដ្ឋនឹងប្រមាណ1,100លានអ្នកដែលកំពុងតែដោះស្រាយវិបត្តិនៅក្នុងផ្ទៃក្នុងរបស់គាត់សាររអមរិកអត់ទាន់ស្ដារប្រទេសនោះមួយទេឥឡូវយើងមើលតើមើលតើនៅក្នុងចិត្តយើងបានហើយមើលតើនៅភូមាយើងមើលនៅតែបង់ឡាដេសយើងមើលនៅស្រីលង្កាណាហើយយើងមើលតើ3ហ្នឹងហើយយើងឃើញថាតើវិបត្តិរដ្ឋយ៉ាងម៉េចតើសាររអមរិកបានដោះស្រាយអត់មិនបាច់ទៅនិយាយដល់មជ្ឈមពីទេមិនបាច់ដល់និយាយអាសម័យសង្គ្រាមគេហៅថាបដិវត្តពណ៌តែប៉ុណ្្នឹងគឺដោះស្រាយតែញផងហ្នឹងដែរយើងមើលគេថាអញ្ចឹងកន្លែងនេះកាលណាសាររអមរិកចង់យករដ្ឋណាមួយទៅបំបែកអតិពលរបស់មហាអំណាចមួយទៀតគឺគាត់ឆ្កឹះអាហ្នឹងហើយគាត់គ្រប់គ្រងប៉ុន្តែស្ថានភាពរដ្ឋហ្នឹងគឺជួបបញ្ហាអញ្ចឹងហើយបានជាខ្ញុំនិយាយថាក្នុងនាមជាពលរដ្ឋខ្មែរម្នាក់ខ្ញុំសូមសនំពរឲ្យយើងចេះគិតអំពីផលប្រយោជន៍ជាតិកុំឈូឆរទៅតាមមនោគមវិជ្ជារបស់គេអសោះកាលណាយើងឈូឆរទៅតាមគេគឺយើងខាតទេយើងខាតទេហើយយើងត្រូវមើលបទពិសោធន៍មកដល់ពេលនេះឥឡូវយើងឃើញប្រទេសដែលចាប់ផ្ដើមសង្គ្រាមមុនគេគឺអីគឺនៅអ៊ីរ៉ង់អីអ៊ីរ៉ាក់រហូតមកដល់ពេលនេះគឺអ៊ីរ៉ាក់បានស្ដារសេដ្ឋកិច្ចហើយនៅ2001មកដល់ឥឡូវនេះអញ្ចឹងមកកន្លែងនេះហើយដែលយើងត្រូវគិតថាសហរដ្ឋអាមេរិកកន្លែងខ្លះគាត់ក៏ជាបិសាចកន្លែងហ្នឹងដែរហើយកន្លែងខ្លះគាត់ក៏ជាទេវតាដែរបាទកន្លែងហ្នឹងក៏ឃើញដែរទេវតាយ៉ាងម៉េចគាត់ការពារអឺរ៉ុបអត់ឲ្យអឺរ៉ុបហ្នឹងប៉ះផមានពួកខាងកុម្មុយនីសទៅបៀតបៀនគាត់ទេជាពិសេសគឺអឺរ៉ុបគ្នាគាត់នឹងគាត់ការពារណាស្តង់ដារបស់គាត់គាត់ការពារអឺរ៉ុបប៉ុន្តែសម្រាប់ពួកយើងប្រទេសតូចៗនៅក្នុងតំបន់ដែលត្រូវសមរភូមិដែលគាត់ចាប់ផ្ដើម
ពង្រីកសមរភូមិនោះគឺប៉ះពាល់ហើយទិញផ្ទះទទួលបានកម្ពុលរថយន្តទំនើបឡានជែតធួយ៉ាងថ្មីសន្លឹងជាច្រើនគ្រឿងភ្លាមៗនិងការបញ្ចុះតម្លៃច្រើនទៀតក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះពីបុរីមេគង្គឡែន